ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលតកតងជាមួយនឹងជីវិតនិងសង្គមចាសដើម្បីជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសក៏មានចំណងជើងថាឆ្កួតមែនទែនហើយចាសតើមានម្ដាយឯណាដែលឆ្កួតដល់ថ្នាក់នេះចេះតែឆ្ងល់លើសំឡេងក្មេងស្រាចេញពីបន្ទប់ជាន់ទី3ចាសដល់ពេលទៅមើលស្រាប់តែជួបរឿងនឹកស្មានមិនដល់ចា website ចារាយការណ៍ព័ត៌មាន TSN ស្ថានីយ៍ទូរទស្សន៍1+1របស់អ៊ុយក្រែនបានរាយការណ៍ថាប្រទះឃើញក្មេង3នាក់ចានៅក្នុងអាផាតមិនចាក្រោយពីម្ដាយចាក់សោទ្វារបន្ទប់ស្នាក់នៅនិងបាត់ទៅជូចាដល់ទៅ3ថ្ងៃហេតុការកើតឡើងនៅក្រុងម៉ារីអ៊ូចាម៉ារីអ៊ូប៉ុនចាខណ្ឌដូណេតប្រទេសអ៊ុយក្រែនក៏ឯណានតែបងប្អូនអ្នក3នាក់ត្រូវម្ដាយចាក់សោទុកចោលចាដល់តែ3ថ្ងៃចាបុគ្គលិកសង្គ្រោះបានទទួលបណ្ដឹងពីអ្នកចិត្តខាងទៅប្រញាប់ចុះមកកន្លែងកើតហេតុដោយប្រើជណ្ដើរឡើងទៅកាន់បង្អួចបន្ទប់ស្នាក់នៅជាន់ទី3ចាប្រទះឃើញក្មេងស្រី2នាក់អាយុ8ឆ្នាំនិង3ឆ្នាំចានិងទារកអាយុ11ខែចាតាមរយៈការសាកសួរក្មេងស្រីអាយុ8ឆ្នាំចាបងស្រីច្បងបានរៀបរាប់ឲ្យចាឲ្យស្ដាប់ថាថ្ងៃដំបូងដែលម្ដាយមិននៅផ្ទះពួកខ្លួនទទួលទានសុទ្ធនិងបបរដែលម្ដាយធ្វើចាធ្វើហើយយកទៅក្លាសេក្នុងទូទឹកកកចំណាយខ្លួនចាចាត់ចែងផ្ទះចាការងារផ្ទះបាយហើយចាំមើលថែប្អូន2នាក់ចាក៏អានតែបងប្អូនចាចាពេលអស់របស់ញ៉ាំចាពួកខ្លួនបានចាប់ផ្ដើមស្រេកឃ្លានទៅស្រាច់ហៅសុំជំនួយពីបងចាបងអួតជាន់ទី3នៃអផាតមិនហើយក៏ចាបានទទួលការជួយសង្គ្រោះដូចខាងលើចាពេលក្មេងទាំង3នាក់នេះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យចំណាយនារីអាយុ27ឆ្នាំដែលជាម្ដាយរបស់ក្មេងស្រីទាំង3ចាមានចាមានការរាយការណ៍ថាបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសនៅចាប់ពេលល្ងាចថ្ងៃទី3បន្ទាប់ពីបាត់ខ្លួនពេលធ្វើការសាកសួរចម្លើយអះអាងជាមួយប៉ូលីសថាមិនបានបោះបង់កូនកូនចោលទេតែចេញទៅទិញអីវ៉ាន់នៅផ្សារទំនើប10នាទីចាពេលនេះប៉ូលីសស៊ើបអង្កេតពីមូលហេតុដែលកើតឡើងហើយនាំខ្លួនចាម្ដាយម្នាក់ទៅដំណើរការតាមច្បាប់ធ្វើបទចាច្បាប់ពីបតចាមានភាពខ្វះចន្លោះក្នុងការទទួលខុសត្រូវមើលថែរក្សាបតចាចំណាយក្មេងទាំង3ស្ថិតនៅក្នុងមន្ទីរពេទ្យរហូតមានការបញ្ជាពីអាជ្ញាធរទទួលខុសត្រូវក្នុងមូលដ្ឋានចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណឹងចាសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ។